បាទទឹកទី1បាទគូមិត្តភាពបាទគុណខ្មែររបស់យើងអាយ៉ាណាបាទច្រត់ធាក់កកមួយពីធីរ៉ាបាទអាលីចិនត្រូទាត់ជើងក្រោមវាយឆ្វេងរបស់ធីរ៉ាធាក់ឆ្វេងរបស់ធីរ៉ាបាទធាក់អូពូបាទជើងទៀតរបស់ធឿនធីរ៉ាបាទវាយឆ្វេងពីអាលីចិនត្រូផុតបាទធីរ៉ាដើរចូលបាទទាត់ក្រោមទាត់លើរបស់អាលីចិនត្រូវាយឆ្វេងរបស់អាលីចិនត្រូណែបាទចូលមកផ្លែបានហើយបាទធីរ៉ាបាញ់មិញទាត់ជើងក្រោមបាទតិចតិចបាទចាំទៀតវាយឆ្វេងបាទរបស់អាលីចិនត្រូទាត់អូវាយឆ្វេងផុតទៀតកាប់ជើងក្រោមរបស់ធីរ៉ាបាទធីរ៉ានៅទ្រឹងសិនបាទជោគដើរចូលបាទអាលីចិនត្រូទាត់ស្ដាំរបស់ធីរ៉ាធាក់មួយជោបេះឆ្វេងបាត់ម្ដាយរបស់អាលីចិនត្រូធីរ៉ាញញឹមរក្សាជំហរអាបាទអាលីចិនត្រូបាទដើរចូលទាត់ជើងក្រោមបាទអាលីចិនត្រូបាទនៅបាទចូលត្រឹងសិនញាក់ទាត់ខាងក្រៅមួយបាទធីរ៉ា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 អត់ចេញទេអាលីចិនត្រូវាយឆ្វេងទៀតវាយឆ្វេងចូលពីដៃរបស់អាលីចិនត្រូបាទធីរ៉ាថាល្អល់ជើងអើតោះទៅទៀតបាទចាំមើលធីរ៉ាទៅអូយកែងឆ្វេងអូបងប្អូនតោះឥឡូវខ្លួនឲ្យកន្លងមួយទៀតបាទឥឡូវនេះពូថៅដកចេញហើយបាទជោគជោគកាប់អូយកែងឆ្វេងរបស់ធឿនធីរ៉ាជង្គង់របស់អាលីចិនត្រូបាទបែកនេះក៏បែកបែកបាត់ហើយបាទបាទបែកតែមិនធំទេបាទល្មមអឥឡូវធីរ៉ាបាទដើរចូលវិញទាត់ជើងក្រោមបាទលោហាត់ស្រក់តិចតិចហើយបាទសម្រាប់អាលីចិនត្រូកីឡាករអេស្ប៉ាញបាទញាក់ពីអាលីចិនត្រូបាទធីរ៉ាដើរចូលមកវិញធីរ៉ាជោគមកវិញធាក់កេញកាត់របស់អាលីចិនត្រូបោះកែងអត់ដល់ទេចូលកែងរបស់អាលីចិនត្រូកាប់កែងលើកបាំងរបស់បាទធីរ៉ាវាយឆ្វេងរបស់ធីរ៉ាចូលដៃរបស់អាលីចិនត្រូកាប់កែងរបស់ធីរ៉ាផុតទៅអូយធាក់កាត់ចេញរបស់បាទអាលីចិនត្រូធីរ៉ាគៀងគៀងបាច់ឆាកន្លែងខ្លួនរបស់ធឿនធីរ៉ាធាក់របស់ធឿនធីរ៉ាយកវាយឆ្វេងរបស់ធឿនធីរ៉ាវាយស្ដាំរបស់ធីរ៉ាទៅអូយអូបឹកពីបាយរបស់ធឿនធីរ៉ាចប់លើកទី1រូបភាពយឺតយឺតធាក់ឆ្វេងពីធឿនធីរ៉ាបាទពុះមកជើងរបស់ធីរ៉ាបត់កាប់ចូលកមួយរបស់បាទអាលីចិនត្រូបាទវាយឆ្វេងបាទគាត់ល្អឆ្វេងបាទអាលីចិនត្រូវាយឆ្វេងចូលមួយមួយបាទសំណំរបស់គាត់បាទនេះបាទបោះមកកែឆ្វេងអត់ទាន់ចូលទេនេះកន្លែងនេះចូលបាទធ្វើឲ្យអាលីចិនត្រូបែកនៅក្នុងទឹកទី1បាទប៉ុន្តែដូចជាមិនជ្រៅទេបាទមកលំមមកឈាមព្រិចព្រិចនេះបាទកាប់មកកែទៀតបាទ ណែទឹកចេញក្រៅ Booster បាឆៅ Adventure គុនខ្មែរគូទី7ដែលជាគូអន្តរជាតិទឹកទី2 Round 2 បាទទឹកទី2បាទទឹកទី2បាទចូលដល់ការប្រកួតបន្តបាទធាក់មួយបាទអាលីចិនត្រូដើរចូលចូលដៃរបស់ធឿនធីរ៉ាបាទមកដៃស្ដាំអាលីចិនត្រូកញ្ជ្រោលចូលធាក់កាត់មួយធាក់របស់ធឿនធីរ៉ាមួយកែងរបស់ធឿនធីរ៉ាទៀតទៅអូយវាយឆ្វេងរបស់ធឿនធីរ៉ាធាក់ចេញវិញបាទពីធឿនធីរ៉ាអាលីចិនត្រូថយបន្តិចសិនបាទជើងអារ៉េចូលដៃឆ្វេងមួយទៀតរបស់ធឿនធីរ៉ាស្ដាំរបស់ធឿនធីរ៉ាគាត់ជើងក្រោមពីអាលីចិនត្រូវាយស្ដាំរបស់អាលីចិនត្រូវាយឆ្វេងស្ដាំធីរ៉ាសងវិញបាទធីរ៉ាដើរចូលវិញដូចខ្លាចាប់ចំណៃចូលដៃឆ្វេងបែកបាត់ហើយអូយ 1 បាទ 2 កន្លែងនេះ 3 បាទធ្ងន់លើសមុនបាទលោកអញ្ញាកណ្ដាលគ្រប់វីដៃបញ្ចប់បាត់ហើយអូយអូយ ចូលចូលមែន Ladies and gentlemen, round two is all over by the killing X-Man by elbow. បាទនេះរូបភាពយឺតយឺតបងប្អូននេះអូមកកែងចូលបន្ទូក្បាលនេះនេះអូបាទដែលធ្វើឲ្យកីឡាករអេស្ប៉ាញរូបនេះមិនអាចបន្តទៅមុខទៀតបានចូលកែងឆ្វេងបែកទៀតបាទប្រឡោះទៀតបាទលោកកញ្ញាកដាលបាទរត់ទៅបាទជួយពិនិត្យក៏ដូចជាលោកគ្រូពេទ្យមកសង្គ្រោះបឋម